Hello everyone, welcome back to my channel. Today I will show you about mini cars one by one. Firstly, I show you a monster truck, a very nice monster truck. បាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការបង្ហាញបងប្អូនតទៅជាមួយនឹងឡានផ្សេងៗបាទបង្ហាញនេះគឺបង្ហាញឡានលើគោកទេបាទនេះគឺជាប្រភេទឡានជោគបាទប្រភេទឡានជោគដីណាបាទប៉ុន្តែមិនមែនប្រភេទឡាន X ទេបាទប្រភេទឡានជោគដីជោគខ្សាច់ជោគគ្រោះហើយមួយនេះវិញគឺជាប្រភេទឡានក្រុងគេហៅថាប្រភេទ super low floor បាទ super low floor bus ឡានក្រុងដែលមានកម្រាលទាបបាទទាបនោះគឺទាបខ្លាំងទៀតបាទនេះគឺបាទ turtle car ឥឡូវវាឡើងចាស់ហើយដោយសារខ្ញុំធ្វើការលាងទឹកញឹកញយខ្លាំងពេកបាទនេះឡើងខ្យល់កាន់ណាបាទអានេះក៏ឡានមកប្រភេទទៀតបាទ very nice ផងដែរចឹងឥឡូវយើង check the next one នេះបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទឡាន off road បាទពណ៌ក្រហមស្រស់ស្អាតបាទពណ៌ក្រហមស្រស់ស្អាតណានេះ a very nice red car. Let's go to the next one. A motorbike ហ្នឹងហើយនេះគឺម៉ូតូបាទម៉ូតូដ៏ស្រស់ស្អាតបាទអំពីឡានមួយនេះវិញអ្នកទាំងអស់គ្នានេះគេហៅថាប្រភេទ excavator បាទ a very nice excavator a mini excavator with cute colors. So now let's check the next one. Another interesting mini monster truck with the best color. How about this one? Iron Man, red Iron Man. This one is like an airplane. បាទអានេះវាឡាននេះគឺស្តៀងបាទស្តៀងយន្តហោះអ្នកទាំងអស់គ្នាបាទនេះមកទៅស្តៀងយន្តហោះតើឥឡូវយើង check the next one បាទនេះគឺ truck បាទ truck ឡានដឹកដី truck បាទ truck ឡានដឹកដី ahead of train អ្នកទាំងអស់គ្នាបាទនេះគឺក្បាលរថភ្លើងបាទស្អាតបាទនេះបងប្អូននេះ Iron Man ណាបាទតែ Iron Man នោះគឺមានពីរពណ៌ពណ៌ខ្មៅហើយនិងពណ៌ក្រហមបាទនេះគឺប្រភេទឡាន off road បាទនេះ from die cast product បាទពណ៌ស្អាតពណ៌កង់បាទថាពណ៌យ៉ានបាទពណ៌យ៉ានអ្នកទាំងអស់គ្នានេះ very nice អញ្ចឹងបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe អ្នកមួយផងបាទអានេះគឺ mini airplane អ្នកទាំងអស់គ្នាបាទ with the word happy 868 by airplane a nice airplane. Okay everyone, if you like this video please let me know by comment, like and especially subscribe to my channel. So now I should finish my video. Thank you for watching. See you next time. Goodbye. Good luck. Don't forget to enjoy your day. Okay. Goodbye again. Thank you.